ជានារីចាសសូមជម្រាបជូនតែម្ដងកុំឲ្យរងចាំយូរបាទឥឡូវនេះយើងសូមជួបជាមួយនឹងបាទអ្នកនាងមានសុខសុភាហើយនឹងអ្នកនាងសកុននិសាបាទនឹងបោះស្រាយនៅបទចម្រៀងជូនដល់ប្រិយមិត្តទស្សនិកជនជំនុំបាត់សិនបាទសូមក្រុមជើងទស្សនាដូចតើហើយបទចម្រៀងមានចំណងជើងថាវាស្រីស្រណោះដែលជាសំនៀងដើមរបស់អ្នកស្រីសូសាវឿនចាសសូមរីករាយដល់តទៅចាអរគុណនេះគឺទស្សនីយភាពមួយដែលភ្ញៀវកិត្តិយសកម្របានជួបប្រទេសណាបាទ